Được số thằng nàyខ្ញុំមានមេរៀនមួយតើទៅទៅនឹងការកំណត់ដាក់លេខ0ខាងមុខឬដាក់លេខរៀងដល់លេខ0ពីមុខចេញវិញនេះថាយើងអាចកំណត់00តាមរយៈការកំណត់ ID ឬលេខរៀងតែមាន00នេះជាឧទាហរណ៍គំរូយើងចង់បានលេខបែបនេះជា number ជាលេខរៀងឬជា ID យើងអាចកំណត់បែបនេះតែយើងធ្វើដូចនេះតោះដើម្បីមកខាត់ពេលយូរអញ្ចឹងយើងនឹងសេពីមក n0 អញ្ចឹងយើងរំលឹកមេរៀនចាស់យើងតិចមកអញ្ចឹង n0 បែបនេះយើងសេ select បែបនេះយើងចូលទៅកាន់នៅ home ចូលកន្លែងចុចនេះ font នេះយើងយកពាក្យ superscript អូខេមកអញ្ចឹងវានឹងឡើងចេញជាស្បែកគុណតទៅទៀតចង់ឲ្យចង់កដាលចុចនេះអញ្ចឹងបើពណ៌សដាក់ចេះមកពណ៌ Q ពណ៌អីអូខេចេះតែយើងទេហមចេះដាក់ផ្ទៃឲ្យវាចេះអូខេនេះជាគំរូទេតទៅទៀតយើងដាក់លេខរៀងនេះឲ្យវាមានលេខ0ដាក់នេះអញ្ចឹងយើងរបាយលេខ1 enter 1វាលេខ2 enter 1ហើយបើចង់ដឹងវាដាក់លេខរៀងហ្នឹងយើងអាចទៅមើលមេរៀនមុនទៀតបានខ្ញុំឆ្លៃបែបនេះការ select យើងត្រូវដាក់ cursor យើងចេញសញ្ញាធំបែបនេះអូសចុះក្រោមមកឆ្វេងជាប់បន្តទៀតយក cursor យើងដាក់ចំជ្រុងនេះទីសញ្ញាបូកបែបនេះយើងចុចមកឆ្វេងជាប់អូសមកក្រោមអូដល់ប្រហែលចេញប៉ុណ្ណឹងដាក់វា center ចុះបន្តទៀតយើងចូលទៅកាន់មើល home modal កន្លែង number នេះយើងយកកន្លែងនេះអញ្ចឹងកន្លែងនេះមានថា number format ណាទី format ហ្នឹងមកយើងចុចពាក្យ custom នៅ custom នេះមានថាការកំណត់របស់ខ្លួនឯងអញ្ចឹងយើងឃើញពាក្យ general បែបនេះវាជា simple អូខេអញ្ចឹងយើងលុបវាចោលយើងចាំបានលេខជា3ខ្ទង់ដែលមានលេខ0មុខហងក្រោយហងក៏បានហើយលេខ0 3ដងមកបានហើយតែប៉ុណ្្នឹងទេអូខេនេះគឺលេខ0មានលេខ0ហើយនេះយើងចង់វាយពាក្យ ID អញ្ចឹងធម្មតា ID មានលេខកូដសម្គាល់គេ ID អញនឹងមានលេខកូដសម្គាល់អញ្ចឹងវាយលេខ1ដូចគ្នាលេខ2ដូចគ្នាខ្ញុំអូនអញ្ចឹងដូចគ្នាឲ្យ center ដែរក៏បានអញ្ចឹងកន្លែងនេះខ្ញុំចុច custom ដូចគ្នាបាទបន្តទៀតខ្ញុំវាយសញ្ញាទ្រង់សញ្ញាថ្មីកណ្ដោ2ដងនៅក្នុង Excel ថ្មីកណ្ដោខុសពីបន្តអានេះខ្ញុំវាយបន្ត1បន្ត2នេះមិនន័យថាថ្មីកណ្ដោទេថ្មីកណ្ដោគឺយើងចុច C ឲ្យជាប់ហើយចុចសញ្ញាថ្មីកណ្ដោគៀប enter នេះ1 2មកឥឡូវខ្ញុំសាកចុចឲ្យមើលនៅក្នុង Excel នេះគេហៅថាបន្តនេះបន្តមួយនេះបន្តអានេះគេហៅថាថ្មីកណ្ដោនេះថាថ្មីកណ្ដោយើងថ្មីកណ្ដោចុច C ទៅថ្មីកណ្ដោយើងថ្មីកណ្ដោនេះបន្តអញ្ចឹងកាលណាយើងចុច C ទេវាចេញបន្តពេលយើងចុច C វាចេញថ្មីកណ្ដោចុច C ហើយយើងចុចថ្មីកណ្ដោនឹងចូលបាទខ្ញុំបែកវិញទីសិនអញ្ចឹងខ្ញុំកំណត់ម្ដងទៀតខ្ញុំចូលម្ដងទៀត custom ហើយខ្ញុំចុចសញ្ញាថ្មីកណ្ដោ2ដងខ្ញុំចោលសិនថ្មីកណ្ដោ2ដងចេះញ៉ាំដកខ្ញុំឲ្យលេខ0 3ដងដើម្បីលេខយើង3ខ្ទង់ហើយកន្លែងនេះខ្ញុំដាក់ពាក្យមួយដែលយើងដាក់ជាលេខកូដសម្គាល់វាហៅថា ST ក៏តែប៉ុណ្ណឹងមកយើងអូខេមកវានឹងចេញឲ្យយើងមួយទៀតខ្ញុំនិយាយអំពីរីកចម្លង font ចម្លង style ចុះទៀតខ្ញុំមានលេខបែបនេះខ្ញុំលេខបន្តលេខនេះចុះថាលេខ11ចុះ12ចុះចឹង11 12យើងអូសតបានដូចគ្នាណាអូសតចឹងមកឃើញទេចឹងដើម្បីចម្លង style ណាមួយចូលខ្ញុំគ្រាន់តែ select បែបនេះខ្ញុំចុចលើ format painter នេះជិះវាមួយ pop យើងដាក់ click តែនេះមួយចោលមកចេញមកដូចគ្នាឬយើងចង់ចម្លង style នេះយើងចុច format នេះមកយើងចុចយក pop នេះមួយមកវាចេញមក style ដូចគ្នាបាទអញ្ចឹងសូមអរគុណសម្រាប់មេរៀនមួយនេះ